ជម្រាបសួរសុស្ដីប្រិយមិត្តទាំងឡាយតើចិត្តទាំងឆាយតើថ្មីទាំងចាពេលមកជួបគ្នាជំរាបមានថានេះទៀតហើយហើយថ្ងៃនេះដែរ admin បានយករឿងចាស់មួយរឿងមកសម្ដែងជូនអ្នកទាំងអស់គ្នាដែលរឿងមួយនេះមានចំណងជើងថា Soul Snatcher ដែលសាច់រឿងគឺបាននិយាយពីសត្វកញ្ជ្រោងមួយក្បាលដែលវាបានប្រឡំខ្លួនជាមនុស្សដើម្បីស្វែងរកឋានមមតាដើម្បីធ្វើឲ្យខ្លួនវាអាចក្លាយទៅជាវិញ្ញាណកញ្ជ្រោងអមតៈបាននៅក្នុងដំណើរនៃការស្វែងរកឋានមមតានេះដែរកញ្ជ្រោងនោះបានជួបរឿងរ៉ាវជាច្រើនអញ្ចឹងតាមបីដឹងច្បាស់ថាកញ្ជ្រោងមួយនេះជួបរឿងរ៉ាវអ្វីខ្លះហើយក៏អាចក្លាយទៅជាវិញ្ញាណកញ្ជ្រោងអមតៈបាន ឬមកក៏យ៉ាងណាដូចនេះជុំមកទស្សនាចំណែកមានថានេះទាំងអស់គ្នាដើមនៃស ਾਇ រ៍រឿងយើងបានឃើញសានកញ្ជ្រងមួយក្បាលកំពុងតែបន្លែងជុំមិនដល់សានកង្កែបហើយដោយមិនបានប្រយ័ត្នក៏បានធ្វើឲ្យវាណាល្អធ្លាក់ពីលើជ្រោះនោះមកជាសម្ណាងល្អមែនតើមានក្មេងប្រុសម្នាក់ដែលបានដើរកាត់ម្ដុំនេះបានមកជួយវាតាំងពេលវាលាហើយទោះបីជាយ៉ាងនេះក្ដីក្មេងប្រុសនោះក៏ត្រូវបានមកទទួលរងគ្រោះចំនួនវិញទោះបីជាកញ្ជ្រងនោះខំជួយយ៉ាងណាក៏មិនអាចជួយបានដែរហើយក៏បានធ្វើឲ្យក្មេងប្រុសនោះស្លាប់បាត់ ស្អាតស្ដាយហើយណាស់អ្នកជួយសង្គ្រោះវាជាពលពេករហូតដល់ស្រុកទឹកភ្នែងមួយតំណក់ទៅលើដៃស�អាតក្មេងប្រុសតូចនោះ500ឆ្នាំបានកន្លងផុតទៅយើងបានឃើញកញ្ជ្រងតាំងសល់ជាច្រើនដើម្បីឲ្យពួកគេហ្នឹងណាខ្លាយទៅជាមនុស្សពេញលក្ខណៈហើយពេលនេះដែរពួកគេបាននាំគ្នាមកជួបប្រជុំគ្នានៅក្នុងលាអង្គកញ្ជ្រងមួយកន្លែងក្នុងនោះដែរយើងបានឃើញបរាកញ្ជ្រងមួយណេះដែលគេមានឈ្មោះថាសាវបៃគេក៏បានមកជួបរួមនៅទីនេះដូចគ្នាប៉ុន្តែគេមិនត្រូវបាននៅទីនេះហ្នឹងអនុញ្ញាតឲ្យគេចូលទៅខាង នឹងគេដែរដោយនៅខាងក្នុងនោះយើងបានឃើញកញ្ជ្រោងកទុយ9មួយដែលមានអាយុចំណាស់ជាងគេដែរកញ្ជ្រោងផ្សេងផ្សេងបានចាត់ទុកគាត់ដូចជាប្រតិចារកញ្ជ្រោងអញ្ចឹងពេលនេះដែរគាត់បាននិយាយថាដើម្បីឲ្យកញ្ជ្រោងនោះអាចคล้ายទៅជាទេវតាមានជីវិតអមតៈបានពួកគេត្រូវតាំងសិលរាប់រយឆ្នាំរួចហើយក៏ត្រូវស្វែងរកគុជអមតៈដែលស្ថិតនៅក្នុងខ្លួនមនុស្សបរិសតនៅពេលដែរពេលវេលានៃការតាំងសិលនោះបានគ្រប់គ្រាន់ក្នុងចំណោមកញ្ជ្រោងទាំងអស់នោះមានកញ្ជ្រោង8នាក់ដែលរកបានគុជអមតៈនោះប៉ុន្តែមានតែម្នាក់តែប៉ុណ្ណោះដែលអាចរកបានគុ តោះនេះបានធ្វើឯនេះណាស់ខ្ល้ายទៅជាកញ្ជ្រោងដែលមានកន្តុយ5ចំណាយឯកញ្ជ្រោង7ទៀតពួកគេបានត្រៀមទៅទូយយោធម្មពលអាមតាពីដុំថ្មមួយដុំនៅកណ្ដាលអាងនោះប៉ុន្តែកំឡុងពេលដែលត្រៀមទៅទូយយោធម្មពលទាំងអស់នោះដុំថ្មនោះហ្នឹងມັນបានមានសកម្មភាពអ្វីទាំងអស់អញ្ចឹងហើយប្រតិជាកញ្ជ្រោងនោះក៏បាននិយាយថាបញ្ហាជាខ្លះសមាជិកម្នាក់ទៀតគ្រាន់តែបានលឺបែបនេះភ្លាមសៀវបាយក៏ខំស្រៃពីចម្ងាយមកថាគឺគេខ្វះគេនឹងឯងរួយហើយគេក៏បានរត់សំដៅមករត់ដុំ តែស្រើបាយដាក់ដៃរបស់គេហ្នឹងចូលទៅខាងក្នុងថ្មនោះព្រ្លៀមដុំថ្មនោះហ្នឹងក៏អាចបញ្ចេះសកម្មភាពបានមែនហើយពេលណឹងដែរកញ្ជ្រងទាំង7នោះសត្វតែទទួលបានធមពលទាំងអស់អត់តែស្រើបាយម្នាក់តែបំណោះដោយមិនអស់ចិត្តស្រើបាយហ្នឹងក៏បានសាក់លបម្ដងទៀតហើយលើកនេះដុំថ្មនោះក៏សាក់តែស្រូបដៃរបស់គេហ្នឹងចូលទៅខាងក្នុងតែម្ដងគេដកមកវិញសឹងតែមិនរួចលុបពេលតែបានដកដៃមករួយហើយគេក៏បានយល់ច្រឡំថាគេបានទទួលធមពលដូចគ្នាដែលតាមការពិត ហើយប្រតិជាកញ្ជ្រងក៏បាននិយាយជំនួសស្រៀវបៃថាតាមបារះស្រៀវបៃហ្នឹងគឺជាទេវតាកញ្ជ្រងតាមពីដើមមកម្លេះរួយហើយក៏ត្រូវចុះមកឋានកណ្ដាលនៅបៃអេសកពីទឹកលងបាគាត់បានរកឃើញស្រៀវបៃហ្នឹងឯនៅតាមផ្លូវរួយហើយក៏បានយកមកចិញ្ចឹមនៅសប្ដាហ៍ថ្ងៃហ្នឹងឯងហើយដើម្បីឲ្យតឡាប់ទៅជាទេវតាកញ្ជ្រងវិញបានស្រៀវបៃហ្នឹងត្រូវតែតាមរកុយអមតៈពណ៌សនៅក្នុងរាងកាយមនុស្សបុរសនេះហ្នឹងហើយដើម្បីជាជំនួយនៅក្នុងការតាមរកនេះប្រតិជាកញ្ជ្រងក៏បានប្រកល់កំបិតមួយទៅ ជាសៀវប៉ៃក៏បានអបរិទ្ធិចាកញ្ជ្រោងនោះតែអំណោមែនតើរួចហើយគេក៏បានបញ្ញាបញ្ញារត់ចេញពីទីនេះដែលការអោបមុននោះគឺគេបានរត់យកវត្ថុទៅមកយ៉ាងពីរិទ្ធិចាកញ្ជ្រោងដែលវត្ថុទៅនោះដែរគឺដូចជា Google យើងអញ្ចឹងលក្ខណៈថាដឹងសពដឹងគ្រប់បន្ទាប់មកទៀតមករិទ្ធិចាកញ្ជ្រោងក៏បានឲ្យជំនួយការរបស់គាត់ហ្នឹងទៅតាមខលມືសៀវប៉ៃផងក្នុងពេលដែលគេតាមរកអមតៈពោសនោះព្រោះថាសៀវប៉ៃអាចជាមនុស្សម្នាក់ដែលឲ្យរកអមតៈពោសនោះបានចំណាយឲ្យសៀវប៉ៃអានេះវិញ អញមួយបានញ៉ាំយ៉ាងសង្ហានិយាយទៅក៏ជ្រងចូលចិត្តម່ວນហ៎តែគំឡងពេលហ្នឹងដែរមាននិស្សិតម្នាក់ហ្នឹងបានមកសួរគេថាតើមានស្꽺បដរនៅក្នុងរុកនេះដែរអត់សៀវប៉ៃគេក៏បានឆ្លើយតិចគេលើកលោតញ៉ាំតែមួយមកគត់គេថែមតែបានធ្វើមុខខឹងដាក់និស្សិតនោះទៀតផងអញ្ចឹងហើយនិស្សិតម្នាក់នោះក៏បានដាច់ចិត្តពីទីនេះទៅទោះតែនិស្សិតនោះចាញ់ផតបានវត្ថុតំបនោះបានប្រាប់សៀវប៉ៃថាមនុស្សគោដៅរបស់សៀវប៉ៃហ្នឹងគឺនៅទីនេះដែលលក្ខណៈចម្ណាំរបស់មនុស្សនោះគឺមានតែចិញ្ចែងៗក្រំតែបានដឹងចឹងភ្លៀមសៀវប៉ៃក៏បានប្រញាប់ចេញទៅភ្លែតទាំងមិនទាន់បាន பே លុយឯណាក់នោះទេ ហើយគេថែមតបានបោះជាអង្មន់នោះតែឲ្យអ្នកលក់ទៀតផងតែជាអង្មន់នោះស្រាប់តែខ្លះតែជាអង្មមានមួយរំពេចតែម្ដងអញ្ចឹងហើយមាននឹងក៏ចាប់ទុកថាជាកាសបង translateX អង្មន់មួយនឹងទៅចុះលុបពេលដែរសៀវបាយបានចេញមកដល់ខាងក្រៅគេក៏បានសង្កេតឃើញថាមានមនុស្សដែលពាក់មួកមានទេជិះស្រួយស្រួយនោះជាច្រើនអ្នកមែនតឯងចឹងទៅគេដូចរៀងចង់វងវែងដែររួយហើយគេក៏ចាប់ផ្លឹកថាតៃលោសัตว์លានឹងគឺជាមនុស្សកោដៅរបស់គេទៅព្រោះអីឯងមានទេជិះវែងវែងដូចគ្នា មើលតារាពិតជាផ្លាញ់មែនតើគាត់បានយកចានតូចមួយទៅដាក់នៅខាងក្រៅរុកកំនោមនុស្សស្រីម្នាក់រួយហើយគាត់ក៏បានយកកំប៉័តនោះទៅវះរុកកំនោនោះត្រង់ផ្លូវរបស់នារីនោះហើយវះទៅហ្នឹងមានល ਹਾ យរុកកំនោអីទេគឺបានចេញជាឈាមស្រស់ស្រះហូរមកតែម្ដងហើយនារីនៅក្នុងរុកនោះតាមពិតគឺជាបិសាចសោះបន្ទាប់មកគ្រូប៉ែនោះក៏បានយកឈាមនៅក្នុងចាននោះទៅឲ្យអ្នកជំនឿរបស់គាត់ផឹកការព្យាបាលបែបនេះហិពិតជាមានប្រសិទ្ធភាពលឿនរបស់គេគ្រាន់តែអ្នកជំនឿនោះផឹកអស់មួយច តែត្រូវបង្ហូរឈាមចេញពីរុកកំនោនោះយកតែឲ្យចៅផឹករាល់ថ្ងៃទៅពេលដែរបិសាយនៅក្នុងរុកកំនោនោះស្លាប់ពេលនោះហ่าចៅរបស់គាត់នឹងជាសះស្បើយភ្លាមតែម្ដងរីឯស្រីប៉ៃវិញបន្ទាប់ពីបានឃើញការព្យាបាលនឹងហើយគេក៏បានដែរចេញពីទីនេះរួយហើយក៏បានជួបជុំនឹងសននិសិតនោះម្ដងទៀតហើយរំពេចនឹងដែរស្រីប៉ៃយើងហ្នឹងណាស াই កម្មមែនតែនដោយដែលអ្នកទាំងអស់គ្នាបានឃើញនៅក្នុងវីដេអូអញ្ចឹងគេបានចូលទៅក្នុងក្រៅរបស់សត្វលាហើយថែតํารត្រូវមកជើងរបស់សត្វ លិយាតាមតែបានរឡោមមកលឺគេទៀតផងមើលតើអាល្មមតមកវល់ស្មារតីដែរដែរឯតាំងពីពេលហ្នឹងមកគេដូចចង់ខ្លាយសាក់លៀតែម្ដងដល់ពេលដែរបានឃើញសាក់លៀរបស់និសិតនោះគេក៏បានដេញឲ្យសាក់លៀហ្នឹងឆ្េញទៅវិញទៅសាក់លៀនោះភ័យក៏បានផ្អៅរត់ឡើងពេញហ្នឹងហើយចុងក្រោយក៏បានរត់សម្ដៅ100ក្រៅប៉ៃហ្នឹងទៀតរួយក៏បានធ្វើឲ្យគេហ្នឹងបានឡាងជិះទៅលើសាក់លៀនោះបារាយហើយវាក៏បាននាំស្រៅប៉ៃហ្នឹងរត់ឡើងវល់ក្បងពេញ ណារបនិសិតប្រោះនោះចំណាយឯស្រាវបាយអានេះវិញណាទីបំផុតបានធ្លាក់ទៅលើខ្នងសត្វលាហ្នឹងឯងប៉ុន្តែទោះបីជាយ៉ាងនេះក្តីក៏មិនតោះរួយខ្លួនដែរនិសិតប្រោះនោះក៏បានមកសួររើសសត្វលារបស់គេហើយក៏បានដេកតាមស្រាវបាយហ្នឹងណារហូតចូលទៅដល់ក្នុងប្រៃរៀងជ្រៅដែររួយហើយក៏តាំងមកអស់កម្លាំងរៀររៀងខ្លួនហើយអញ្ចឹងហើយសូមធ្ងីសិនពួកគេតាំងពីនេះក៏បានសម្ដែងចិត្តសម្រាប់នៅទីនេះតែម្ដងទៅនៃយប់នេះបន្តមកទៀតមកស្រាវបាយក៏ទៅតែបានដូចថានិសិតម្នាក់នេះហើយ ហើយសៀវប៉ៃនោះក៏ចាប់ដាំต้นផ្ឡូនហើយក៏យកចិត្តយកថ្លានវិសិដ្ឋម្នាក់នេះណាដែលនេះិដ្ឋម្នាក់នេះដែរគេមានឈ្មោះថាស៊ីជីនខាងពេលនោះដែរស៊ីជីនគេក៏បានរៀបរាប់ថាសัตว์លៀនោះគឺជាកាដូដែលលោកយាយរបស់គេនឹងបានឲ្យទៅបងប្រុសគេហើយគេមានបំរងចង់យកសัตว์លៀនោះទៅបលន់នៅអារីធានីក៏ដូចជាមកតាមរស់បងប្រុសរបស់គេដែលបានបាត់ខ្លួនជាច្រើនឆ្នាំកន្លងមកគេរៀបរាប់បរាហើយក៏ញ៉ាំนมដែលបានខ ճ ក់មកនោះជាបរាអញ្ចឹងទៅរួយពីនោះមកពួកគេក៏ត្រូវបានចែកកលាំងគ្នាសម្រា ហើយគាត់ក្បាលបច្ចេកប្រាប់ស្រីប៉ៃថាប្រធានចាកញ្ជ្រងហ្នឹងបានឲ្យគាត់មកជួយតាមការពៀស្រីប៉ៃហ្នឹងហើយនៅពេលនេះពួកគេត្រូវតែរៀបរយវិធីដើម្បីឲ្យគាត់អមតៈ២ស៊ីជាបានពួកគេតាំងពីហ្នឹងឯងនិយាយគ្នាមិនទាន់បានដឹងអីផងស៊ីជាហ្នឹងក៏ងើបមកឡើងចង្អកងាក់ជំនួយការនោះក៏បញ្ញាប់ចែងពីទីនេះយ៉ាងលឿនខ័យតែស៊ីជាហ្នឹងបានឃើញហើយតាមពិតគេមិនមើលសោះហើយតែមកផ្លែទេគេមិនមើលឡើង២៣ដងអញ្ចឹងអញ្ចឹងអីឯងល្មមតែមកបាក់សក់ដែរហើយជំនាញអំ ពេលដែលបានឃើញសកម្មលិាររបស់គេវិញបែបនេះគេពិតជាត្រេកអរខ្លាំងមែនទែនបន្ទាប់ពីនោះមកពួកគេទាំងពីរនាក់ក៏ត្រូវរួមដំណើរជាមួយគ្នាមកកាន់ទីធានីតែម្ដងលុះពេលដែលពួកគេទាំងពីរនាក់ធ្វើដំណើរមកដល់ភូមិមួយកន្លែងនេះបើយើងមើលតាមสภาพទៅហិゃពិតជាគួរឲ្យខ្លាចណាស់ភូមិគេហ្នឹង lang ចុះអាបមើលគ្នាសឹងតែមិនឃើញទេថែមទាំងស្ងាត់អត់ជ្រៀបទៀតផងហើយអ្នកនៅទីនេះក៏មិនអនុញ្ញាតឲ្យនរណាក្រលឺលឺទៀតលុះពេលដែលស្រាវបាយឲ្យនាងស្រីជាមបានមកដល់ផ្ទះសំណាក់ហើយក៏បានចូលទៅខាងក្នុងពួកគេក៏បានឃើញថានៅទីនេះហ្នឹងគឺសត្វតែជាអ្នករៀនសូត្រចរានគ្នាមែនទែនម្នាក់ម្នាក់ៗ ជាជាចិត្តទុកដាក់នឹងការរៀនសូត្រខ្លាំងណាស់លុះដល់ពេលយកបានមកដល់បរោះម្នាក់នៅក្នុងផ្ទះសំណាក់នេះបានឃើញកងកែមួយក្បាលដែលវាបានប្រជែងមាសពីគូទវាមករត់ទៅដែលវាលូតម្ដងម្ដងឃើញបែបនេះហើយបរោះនោះក៏បានតាមរយយកមាសនោះជាបន្តបន្ទាប់ខណៈពេលនេះដែរពេលដែលសិជាចិនបានដឹងខ្លួនពីការគេលុកមកភាំងមកនឹងមកគេក៏បានគិតថាបរោះម្នាក់នោះប្រហែលជាស្រៀវបាយឯងព្រោះអីហ្នឹងมันបានឃើញស្រៀវបាយនៅនៅក្នុងបន្ទប់សាដល់ពេលដែលគេចេញមកដល់ខាងក្រៅគេក៏បានប្រ tect ឃើញកងកែដែលបានជែងមាសតាមគូទនោះមកបានដែរប៉ុន្តែនៅក្នុងចិត្តរបស់គេគ្មានភាពលុកលន់អីអ្វីតែបន្តិចដោយនេះហើយគេ ប្រហែលខ្វាលជាមួយនឹងកង្កែបនោះទេគេក៏បានតាមរ oi សៀវបាយជាបន្តដល់ពេលដែលគេដើរមកដល់កន្លែងមួយស្រាប់តែអណ្ដារបស់សត្វចម្លែកមួយនោះបានទីងឲ្យគេធាក់ចូលទៅខាងក្នុងទឹករួយហើយក៏បានទីងគេចេញមកខាងក្រៅវិញពេលនេះហើយដែលសៀវជីនឹងណាបានដឹងថាសុសៗនៅទីនេះទាំងអស់ហាសសត្វតែត្រូវទឹករំអិលរបស់សត្វចម្លែកនោះរុំស្រោពេញខ្លួនចិត្តដែលសត្វចម្លែកនោះដែរគឺជាកង្កែបយ៉ាក់នេះឯងឃើញបែបនេះហើយมันរត់បានចម្លែកភ្លៀងភ្លៀងនឹងដែរសៀវបាយនឹងក យើងបានកលាស់មករកពួកគេអត់លះហើយស្រៀបប៉ៃរបស់យើងហ្នឹងរៀងឆ្លាតដែរគេក៏បានទីអន្តារបស់កងកាយយ័នោះមករួមជុំនៅក្នុងសសរនៅទីនេះហើយដោយសារតើការប្រឹងទានចុះឡើងចុះឡើងនោះក៏បានធ្វើឲ្យកន្លែងនេះឲ្យរលំតែម្ដងម្លោះហើយពួកគេក៏បានព្យាយាមរត់ដែរស្រោទៅគ្នានឹងដែរក៏លេចចេញខ្មោចឆៅជាច្រើននៅក្នុងផ្ទះនេះខ្មោចឆៅទាំងនោះពួកគេមានតែចៀវវ័យខ្លាំងណាស់តើលឺសូរសម្លេងអីតែបន្តិចហ្នឹងអាចដល់តែរត់មកសម្លេងនោះជាមិនខានពេល ទីណៃខ្មៅឆៅហ្នឹងមករត់ជាមួយស្មានថាជាស៊ីជីនហើយតំរំតើរុយផត់ពិប្រតិកម្មមួយនេះល្មមតែមកបាក់ស្មារតីដែរដល់ពេលដែលពួកគេរត់កិច្ចផត់ពីខ្មៅឆៅទាំងអស់នោះហើយពួកគេអាចជិះត្រូវមកជួបជាមួយកងកាយរយៈនោះមកសាទៀតពេលនោះដែរសៀវបៃហ្នឹងក៏សុសចិត្តលះបងជីវិតខ្លួនឯងដើម្បីបានជួយស៊ីជីនបែបនេះទៅហើយស៊ីជីហ្នឹងក៏បានរត់មកទៅហឹងចេញពីទីនេះឲ្យផត់តែម្ដងលុបពេលដែរសភាពការដូចជារៀងស្ងប់ស្ងាត់ល្អហើយសៀវប នឹងឡមอมតែមកលួពេញអង្គហើយបានបន្តិចមកយើងក៏បានឃើញស៊ីជីហ្នឹងហ្នឹងរត់តាមមកទីនេះវិញរួមជាមួយនឹងដុំភ្លើងនឹងនឹងដែរទៀតបែបនេះទៅហើយសៀវប៉ៃហ្នឹងក៏ត្រូវចូលទៅក្នុងមកកង្កែបនោះវិញធ្វើយ៉ាងណាក៏ដោយសំដိုင်းឲ្យដូចជាការពិតហើយលោកនេះកង្កែបនឹងរៀងធ្ងន់បោះស៊ីជីវិញឲ្យដោយសារតែអណ្ដារបស់វាហ្នឹងឡែរលោះដូចមុនទៀតដែរដោយនេះហើយក៏ត្រូវស៊ីជីហ្នឹងរួមជាមួយនឹងភ្លើងឡើងចង់ឆ្អិនដោយទ្រាំมันបានកង្កែបហ្នឹងក៏បានបើកខ្យល់ហើយពេញ ចុងក្រោយហ្នឹងកងកែបនឹងក៏បានខ្ជែកចៃមកឯងហើយខ្លួនរបស់ស្រីប៉ៃហ្នឹងក៏បានបញ្ចេញចេញកន្ទុយមកទៀតនិយាយទៅនៅពេលនេះគឺស្រីប៉ៃនឹងជាពាក្យករាកញ្ជ្រោងហើយពាក្យករាមនុស្សរីឯកងកែបយះនោះវិញក៏បានសន្លប់បាត់ហើយក៏ត្រូវបានកូនចៅរបស់គេហ្នឹងកំពុងតំណគ្នាសាងចេញពីទីនេះដែរកូនចៅរបស់កងកែបហ្នឹងគឺជាខ្មៅឆៅមុននឹងឯងស៊ីជីនៅនេះវិញក៏ត្រូវសន្លប់ដោយសារតែជំនួយការនោះបានមកដល់ទីនេះដូចគ្នាលុះនៅព្រឹកថ្ងៃថ្មីពួកគេ3នាក់នេះបាន ការស្លាប់មកវិញទេអញ្ចឹងហើយពួកគេទាំង3នាក់នេះក៏បាននាំគ្នារកនៅវិធីថ្មីមួយទៀតដើម្បីបច្ចាក់មើលអីច្បាស់ថាតាស៊ីជីនឹងហ្នឹងហ្នឹងពិតជាមានកុចអមតៈពណ៌សមែនឬមិនក៏យ៉ាងណាពួកគេចង់ដឹងឲ្យច្បាស់សិនដើម្បីកុំឲ្យដំណើរការមួយនេះខាតពេលអឥតប្រយោជន៍ដល់ពេលដែលស៊ីជីបានដឹងខ្លួនមកវិញហើយទាំងកង្កែបយៈហើយនិងជំនួយការហ្នឹងក៏ត្រូវនាំគ្នារត់ដល់កន្លែងពូននេះរៀងខ្លួនរីអាយសៀវប៉ៃវិញគេក៏បានបង្ហាញរូបរាងបិទរបស់គេអាយស៊ីជីបានឃើញម្ដងទៀតពេលដែលបាន ប្រជាជាតិកាលាខ្លួនមកជាមនុស្សធម្មតាហើយគេក៏បានសន្យាថាគេនឹងមិនធ្វើបែបស៊ីជីនទេបន្ទាប់ពីនោះមកពួកគេក៏បាននាំគ្នាមកអង្គុយសនធានាគ្នាដោយស្រយ៉ប៉ៃហ្នឹងបាននិយាយថាស៊ីជីនហ្នឹងធ្លាប់បានជួយជីវិតរបស់គេកាលពី500ឆ្នាំមុនប៉ុន្តែស៊ីជីនហ្នឹងมันបានចងចាំអ្វីឡើយព្រោះអីឯងវាគ្រាន់តែជាអតីតជាតិរបស់គេតែប៉ុណ្ណោះបន្ទាប់មកទៀតមកស៊ីជីនហ្នឹងក៏បានយកឋានមកលៀបអាយកល័យហៅរបស់ស្រយ៉ប៉ៃទៀតផងគេមានអារម្មណ៍ថាឡើងខ្លាំងជាងនឹងស្រយ៉ប៉ៃនៅទៀតហើយហើយក្នុងរយៈពេលប្រហែលថ្ងៃដែលពួកគេធ្វើដំណើរជាមួយគ្នានៅលើទូកនេះស្រយ៉ប៉ៃហ្នឹងក៏បានបង្ហាញស្នាដៃរបស់គេ ជាជាបានទស្សនាហើយពួកគេទាំងពីរអ្នកហ្នឹងក៏កានតែស្នើស្នាគ្នាទៅស្នើស្នាគ្នាទៅសំខាន់ទូមួយនេះអាចដំណើរការទៅមុខបានគឺតែមានជំនួយពីកងកាមរយៈនេះឯងមើលទៅជីវិតរបស់ពួកគេហ្នឹងឡាងរំភើតែម្ដងលោកនៅព្រឹកមួយសៀវប៉ៃក៏បាននិយាយថាគេមកនេះហ្នឹងគឺដើម្បីសងគុណនៃស៊ីជីននោះទ្របបានជួយជីវិតគេអញ្ចឹងហើយគេក៏បានឲ្យបំរងប្រាថ្នា៣ទៅស៊ីជីនចង់បានអីក៏ប្រាប់គេមកដែលបំរងប្រាថ្នាទី1របស់ស៊ីជីនគឺគេចង់ស្វែងរកបងប្រុស បាទបានជំរុញលើកទឹកចិត្តឲ្យគេនោះមានភាពក្លាហានមកចូលរួមការបឡងនៅរាជធានីនេះលុះដល់ពេលយប់ពួកគេក៏បានធ្វើដំណើរមកដល់កន្លែងមួយអញ្ចឹងហើយពួកគេក៏បានស្វែងរកកន្លែងដើម្បីស្នាក់នៅដោយសៀវប៉ៃនោះបាននាំសៀវជីនមកស្នាក់នៅនៅកន្លែងបងស្រីមកកន្លែងស្រីស្រីនៅកន្លែងនេះស្អាតស្អាតដល់ឡៃរុករៀនក៏សមសួនຕົ້ນផ្ឡនឲ្យលវលវទៀតលំអមតែមកប្រុសប្រុសចូលមកឲ្យមិនចាំងចេញទៅវិញទេសៀវប៉ៃថាសៀវជីនមកទីនេះក៏អាចជាឱកាសស្វែងរកប ទីនេះជំនួយការគេនឹងជំនាញគ្រប់សពតែម្ដងហើយក៏បានប្រជែងឯកូនចៅគាត់នោះនាំសិលាជីមកបន្ទប់មួយចំណាយឯសៀវបៃហើយនឹងជំនួយការនោះក៏បាននាំគ្នាមកអង្គុយមើលពីខាងក្រៅយ៉ាងពងើយពេលនេះពួកគេនឹងពងប្អាយទៅលើខ្មោចស្រីម្នាក់ដើម្បីឯនាងជួយពិនិត្យមើលថាតានៅក្នុងខ្លួនរបស់សិលាជីនោះមានកុយអមតៈពណ៌អ្វីដែរតែនារីម្នាក់នេះដែរពិតជាស្អាតស្អាតខ្លាំងមែនតែនដោយនាងគឺជាកម្ពុលស្រីស្អាតនៅទីនេះតែម្ដងនាងមានឈ្មោះថាយិនលៀនបន្ទ ស៊ីជីន2ស៊ីជីនឹងទៅបារម្ភសង់តែមិនបានប៊ីនឹងតាមនារីម្នាក់នោះប៉ុន្តែគេក៏បានហាមចិត្តខ្លួនឯងតាន់និយាយទៅស៊ីជីនឹងគឺជាកម្ពុជាសភារតែម្ដងគេថាថានទាំងចង់ចេញពីទីនេះទៀតផងអញ្ចឹងហើយនារីម្នាក់នោះក៏ប្រឹងនឹងមកចាប់ស៊ីជីនប៉ុន្តែបើជាប៉ះខ្នងដល់គេមានយ័ននោះទៅវិញហើយយ័ននោះក៏បានធ្វើឲ្យនាងខ្ទៀតមកទំហឹងទៅលើក្រែឡាងសបាបាបដល់អញ្ចឹងហើយនាងក៏ខំប្រឹងរៀបរឹកមកវិញដែលនាងបានយកឡែថានាងកំពុងតែហាត់សមរំ។ដល់ តិចតិចអើបែបនេះហើយនាងក៏បានហាមមិនឲ្យ CG ហ្នឹងបែកខ្នងដាក់នាងទៀតឡើយនិយាយទៅគឺហាមដាក់ការតែម្ដងហើយនាងហាមមិនទាន់ផុតពីមាត់ផង CG ហ្នឹងបែកខ្នងទៀតបានព្រោះគេមិនហ៊ានមើលសាច់ស្មារបស់យិនលៀនជាសំណាងល្អដែរយិនលៀនគេហត់ទៅពូននៅខាងលើតរពេលប៉ុន្តែចងរៃអី CG ហ្នឹងក៏បានមកអោនអីណានេះអញ្ចឹងហើយយិនលៀនហ្នឹង lang ខ្ទាតចេញពីដបូលតែម្ដងលោកនេះហិរៀងទ្រមខ្លួនសាហាវមែនទែន CG ហ្នឹងសភាពសភាពទេប៉ុន្តែគោនាង lang វល់អោះហើយពេលដែលបានឃើញបែបនេះហើយ CG ហ្នឹងពិតជាមានការអាណិតយិនលៀនហ្នឹងមែនទែនគេក៏បាន អនុញ្ញាតថាពេលដែលគេប្រឡងជាប់ជាមន្ត្រីហើយគេនឹងមកជួយអានាងជាញផត២កាលនេះហើយមិនត្រឹមតែប៉ុណ្្នឹងទេគេនឹងសន្យាថារៀបការជាមួយនាងទៀតផងយប់នេះដែរសៀវជិនក៏បានមកអានសិភើកម្ដរយីងលីអនរហោតតតែគេលក់ខ្លួនឯងបានចុងក្រោយភ្នាក់ងាររបស់សៀវប៉ៃដើម្បីមកជួយអាមតៈនោះនៅតែមិនបានសម្រេចតរ៉ែលដោយសារតែយីងលីណាមិនអីបះខ្លួនប្រារបស់សៀវជិនបានដូច្នេះហើយសៀវប៉ៃហើយនឹងសៀវជិនក៏បានធ្វើដំណើរត្រឡប់ទៅវិញទាំងយប់ចំណែកឯយីងលីឯណេះវិញក៏ត្រូវជំនួយការរបស់សៀវប៉ៃនឹងមកធ្វើបាបដោយសារតែនាងជួយគាត់អីមិនកើតយើងក៏លែកមកសៀវប៉ៃហើយនឹងសៀវជិន បងពួកគេបានធ្វើដំណើរមកដល់រាធានីហើយហើយក៏កំពុងតែត្រៀមខ្លួនដើម្បីចូលរួមនឹងក្នុងការប្រឡងមួយនេះដែរបេក្ខជនដែលបានមកចូលរួមក្នុងការប្រឡងហ្នឹងហាពិតជាមានច្រើនមែនតែនហើយការត្រួតពិនិត្យមុនពេលចូលប្រឡងហ្នឹងហាក៏តឹងរ៉ឹងណាស់ដែរឆាយខ្ទេចឆាយខ្ទេចអស់លាញហើយស្រាវបាយយើងហ្នឹងហាក៏បានប្រឡងខ្លួនជាបេក្ខជនមកចូលរួមការប្រឡងហ្នឹងគេដែរកំឡុងពេលដែលរងចាំពេលវេលាប្រឡងបានមកដល់នោះស្រាវបាយហាបានចាប់អារម្មណ៍ឃើញបរិមអ្នកដើរចូលទៅខាងក្នុងទ្វារនោះ មកដាល់ដែលការប្រឡងនេះអាចផ្ដាមតាមពីប្រឹកព្រលំតែម្ដងហើយក៏បានបន្តរហូតដល់ពេលយកប្រឡប់ទៀតនិយាយទៅគឺជាប្រឡងមិនចេះចាផ្សាມັນដឹងថាវិញ្ញាសានឹងចេញໃສគេខ្លះទេហើយនៅយប់នេះសាមតាមានបេក្ខជនម្នាក់ហ្នឹងអង្គុយស្ عاي តែម្នាក់ឯងរួយហើយគេក៏បានស្រ័យថាខ្មោចខ្មោចរួយហើយគេក៏បានសន្លប់បាត់អញ្ចឹងហើយបងរមម្នាក់នោះក៏ត្រូវបានអ្នកត្រួតពិនិត្យការប្រឡងហ្នឹងហ្សែងចេញពីទីនេះភ្លាមមួយរំពេចបានមកសតូរទៀតមកយើងក៏បានឃើញប្រឡងរបស់យីងលៀហ្នឹង បានមកនិយាយគ្នាជាមួយនាងឲ្យស្រោបបានតាច់ដែលអ្នកបានរៀបរាប់ថានៅយប់នេះព្រលឹងនៃអ្នកគ្រប់ប្រ ongs <coughs> អាកានៃការប្រឡងមួយនេះនឹងស្រោបយកព្រលឹងរបស់និស្សិតដែលបានចូលរួមប្រឡងនៅនឹងហ្នឹងណាម្ដងម្នាក់ម្ដងម្នាក់នៅក្នុងនោះក៏មានសិជាដូចគ្នាអញ្ចឹងហើយពេលដែលព្រលឹងរបស់សិជាចេញពីខ្លួនវាគឺជាពេលវេលាល្អដែលស្រោបដៃហ្នឹងអាចយកអមតៈចេញពីខ្លួនរបស់សិជាបានដោយសិជាហ្នឹងមិនបានជឿចាំស្បីតាបន្តិចឡើយបន្ទាប់មកយីនលៀនក៏បានសុំឲ្យស្រោបដៃហ្នឹងជួយន បងសិជាហ្នឹងពេលជិះចេញពីក្នុងខ្លួនរបស់គេមែនហើយគេហៅថាមតើបានជួយបងប្រុសរបស់គេទៀតផងតែបងប្រុសរបស់គេពេលនេះតាមពិតគឺជាវិញ្ញាណបិសាចទេគាត់ហៅថាមតាំងចងស្រုပ်យកព្រលឹងរបស់សិជាទៀតផងស្រាវប៉ៃឯនេះហ្នឹងມັນអាចឈរមើលតែមិនធ្វើអីឡើយគេក៏បានមកជួយសិជាទៅរួយហើយក៏បាននាំគ្នារត់ចេញពីទីនេះប៉ុន្តែពួកគេហ្នឹងរត់មិនផុតឡើយហើយព្រលឹងបិសាចនោះហ្នឹងថាមតើបានទាញអេស៊ីជីហ្នឹងចុះទៅខាងក្រោមទៀតផងស្រាវ ក៏ទើបតែបានដឹងថាបលងបិសាយមួយនោះគឺជាបងប្រុសរបស់ស៊ីជីនីសាដែលគាត់បានស្លាប់ជាច្រើនឆ្នាំកន្លងមកហើយហើយពេលដែលគាត់បានមើលស្គាល់ថាស៊ីជីនឹងគឺជាប្អូនរបស់គាត់គាត់ថាមែនងៃធ្វើបានបងប្អូនរបស់គាត់កើតហើយរឿងរ៉ាវដែលមកដល់ដែលគាត់ស្លាប់គឺមកពីការខិតខំប្រឹងប្រែងជាខ្លាំងនៅក្នុងការប្រឡងរបស់គាត់គាត់ថាបានព្យាយាមចូលរួមប្រឡងពីរមួយឆ្នាំទៅមួយឆ្នាំប៉ុន្តែលទ្ធផលដែលចេញមកគឺធ្លាក់រហូតរហូតដល់ឆ្នាំ1គាត់ក៏ត្រូវបានបាត់បង់ជីវិតក្នុងកំឡុងពេលដែលគាត់កំពុងតែអង្គុយប្រឡងនោះច ខាងប្រាំងបញ្ចែងពលលើប្រជាជំនុំពួកបៃសាយវាបានជួយគេរហូតដល់ដំណាក់កាចុងក្រោយហើយក៏ធ្វើឲ្យខ្លួនវានឹងបែកខ្ទេចអស់ពេលនេះដែរពលឹងបៃសាយតាមប៉ុន្មានហ្នឹងក៏បានរលាយទៅតាមនឹងដូចគ្នាបន្ទាប់ពីនោះមកតើពលឹងរបស់សៀវបៃហើយនិងស៊ីជីហ្នឹងឯងបានត្រឡប់ចូលខាងក្នុងខ្លួនវិញស៊ីជីនក៏មានបំណងចង់ឲ្យអែកុយអាមតារបស់ខ្លួនហ្នឹងទៅកាន់សៀវបៃទាំងគេມັນបានដឹងថាអ្វីដែលគេចង់ឲ្យនោះគេនឹងត្រូវលះបង់ជីវិតរបស់គេទាំងមូលឡើយរួចហើយគេក៏បានប្រាប់ពីបំណ កលៃមួយនោះសៀវប៉ៃក៏បានរៀបរាប់រឿងពិតរបស់ជីនលៀនតែឲ្យសិជាមបានដឹងគឺថាជីនលៀនហ្នឹងគឺជាក្មេងស្រីកំព្រាម្នាក់ដែលនាងត្រូវបានគេយកទៅលក់នៅផ្ទះបនហើយនាងពិតជាស្អប់ខ្ពើមនឹងការរស់នៅនៅក្នុងផ្ទះបនមួយនេះណាស់នាងក៏បានធ្វើអត្តឃាតដោយបានលោតចូលទៅក្នុងបឹងឈូកនៅក្បែរផ្ទះបននេះពេលនោះដែរពលឹងរបស់ជីនលៀនហ្នឹងហាពួរពេញទៅដោយកំហឹងហើយបានធ្វើឲ្យពលឹងរបស់នាងស្ថិតនៅក្នុងការឈូកនាងអាចមានសម្រស់ស្អាតដូចគេបែបនេះគឺដោយសារតែការឆ័យបេះដូងរបស់មនុស្សជាចំណីហើយដើម្បីអាចជួយរំដោះពលឹងរបស់នាងពីការគុំខាំងនេះបានទៅតែមានអ្នកស្លိုင်းនាងដែលជិតស្មោះ បតរអំពីបាននឹងការពត់បែបនេះក៏បានក៏សិលជានឹងតែសម្រេចចិត្តទៅសមលីបការឲ្យបានស្រេចលុបពេលដែលសិលជាបានចូលមកដល់ហើយយីនលៀនហ្នឹងហាក់ដូចជាគ្មានជំនឿជាក់ទៅលើស្នេហាមួយនេះទេហើយនាងក៏បានបង្រហែងការពត់ថានាងគឺជាបិសាចការឈុកទោះបីជានាងបង្រហែងការពត់បែបនេះក៏ដោយក៏សិលជារបស់យើងហ្នឹងមិនខ្លាយដែរគេនៅតែសមលីបការតរ៉ាលគេថានតែនិយាយទៀតថាគេគ្មានមហិច្ឆតាចង់សង្គ្រោះពិភពលោកទាំងមូលអីហ្នឹងទេគេគ្រាន់តែសង្ឃឹមថាអ្នករវាងគ្នាដែលគេបារម្ភហ្នឹងអាចមានអនាគតភ្លឺស្វាងបានហើយគេក៏សង្ឃឹមថាគេហ្នឹងអាចខ្លាយតែ ពីបដែលដាល់ល្អម្នាក់របស់យីងលៀនយីងលៀនណាស្ដាប់តាមរំជួលអារម្មណ៍រហូតដល់បង្ហូរចេញជាដំណាក់ទៅផ្នែកចេញមកហើយពេលនឹងដែរយីងលៀនក៏បានដឹងថាសៀវប៉ៃហ្នឹងជាជំនួយការរបស់គេហ្នឹងកំពុងតែលួយស្ដាប់ការសន្តិនិររបៀងពួកនាងដោយនេះហើយនាងក៏បាននាំសៀវជាហ្នឹងរត់ចេញទៅទីនេះណាមួយនាងក៏បានដឹងថាសៀវប៉ៃហ្នឹងណានឹងសំឡាប់សៀវជាដើម្បីបានកុយអមតៈនៅក្នុងខ្លួនរបស់គេទៅបីជាសៀវប៉ៃហ្នឹងណាខំប្រកែកយ៉ាងណាក៏ដោយតែគេមិនម ឯចុងក្រៅយីងលៀនហ្នឹងក៏ត្រូវមកកម្បាត់ចាំពីក្រៅរបស់កង្កែបយកដែលជាគ្នាគ្នារបស់សៀវប៉ៃដូចនេះសៀវជិនក៏បាននាំយីងលៀនហ្នឹងចាក់ចេញមកមកតលេនៅក្បែរនេះដែលពេលវេលានេះគឺជាទីបំផត់នៃជីវិតរបស់យីងលៀនហើយនាងក៏បានរលីខ្លួនបានតេញម្ដងម្ដងពីក្នុងរវងដៃនេះមនុស្សដែលនាងស្លាញ់ហើយនឹងជឿជាក់ទៅលើបេះដូងស្មោះរបស់គេបន្ទាប់ពីនោះបានបានតេញមកសៀវប៉ៃក៏បានមកដល់ទីនេះដែរហើយសៀវជិនរបស់យើងហ្នឹងពិតជាខឹងនឹងសៀវប៉ៃមែន នេះតាមពរះសៀវប៉ៃនឹងគ្រាន់តែចង់បានកុយអមតៈពីគេតែប៉ុណ្ណោះដូច្នេះហើយក៏ធ្វើឲ្យពួកគេទាំងពីរអ្នកហ្នឹងបតាបតាគ្នាទៅវិញទៅមកនៅក្រៅដំណាក់ទឹកភ្លៀងថ្្លាក់បន្ទាប់ពីនោះមកដើម្បីជួយការទទួលស្គាល់កំហុសរបស់ខ្លួនហើយបានធ្វើខោចំពោះស៊ីជីនសៀវប៉ៃក៏បានយកកំបិតប្រោះនឹងចាក់សំឡាប់ខ្លួនប៉ុន្តែប្រតិចារកញ្ជ្រោហ្នឹងក៏បានមកជួយសៀវប៉ៃតន់ពេលវេលាដែលគាត់បានទាញឲ្យគេហ្នឹងចូលមកខាងក្នុងលាអង្របស់គាត់វិញរួយហើយក៏បានបញ្យល់ប្រាប់សៀវប៉ៃថាស៊ីជីនហ្នឹងមិនមែនជាមនុស្ស តើបជាទឹកចិត្តបារិសតហើយទឹកភ្នែកមួយដំណោតរបស់សៀវប៉ៃកាលពី500ឆ្នាំមុននោះដែលគេបានសម្រខទៅលើដាយក្មៃប្រុសនោះគឺជាកុជអាមតៈដែលគេបានបណ្ដោះក្រពួយជាយូរមកហើយបន្ទាប់ពីបានស្ដាប់ការរៀបរាប់ទាំងអស់នោះនឹងហើយសៀវប៉ៃក៏បានចេញពីលាងនេះដើម្បីទៅតាមរកសិលាចារណៃចំពោះមាររបស់គេតែកំឡុងពេលនោះដែរជំនួយការរបស់សៀវប៉ៃហ្នឹងបានប្រាំនាក់ខ្លួនជាសៀវប៉ៃបាទហើយគេថានតែបាន1រសិលាចារណៃមុនទៀតផងមិនត្រឹមតែប៉ុណ្្នឹងទេគេបានតែសារធាតុទូកំហោះក៏ឡងមកថែមទៅបានឲ្យសិលាចារណៃហ្នឹងធ្វើដូចជាมันស្គាល់គេតែចោះនិយាយទៅជារកគេពេលហ្នឹងគឺដាទូ កំសានរហូតដល់ស៊ីជីហ្នឹងស្ម័គ្រចិត្តបកគោលគុជអាមតៈនៅក្នុងខ្លួនរបស់គេហ្នឹងតែឲ្យស្រាវប៉ៃខ្លាំងខ្លាំងនេះតែម្ដងចំណាយឲ្យស្រាវប៉ៃមែនតើនេះខំរត់មកយ៉ាងលឿនដែរប៉ុន្តែទោះបីជាយ៉ាងនេះក៏ដែរក៏វាហូរពេកបាត់ទៅហើយជំនួយការនោះក៏បានបង្ហាញគុជតាមតាមនយោបាយថាវាគ្រាន់តែជាគុជខ្មៅធម្មតាតែប៉ុណ្ណោះហើយក៏បានកបាត់គុជនឹងចៅហើយក៏បានដាក់ចេញពីទីនេះបានស្រាវប៉ៃឯគេពិតជាខឹងមែនតើអញ្ចឹងហើយគេក៏បានរត់ទៅប្រយោជន៍ជាមួយនឹងជំនួយ ស្រាវបាយនឹងដើមានកម្រិតនៅឡោយទេអញ្ចឹងហើយគេពជាប្របាននឹងទប់ទល់ជាមួយនឹងកញ្ជ្រោងនោះណាបែបនេះហើយក៏ធ្វើឲ្យគេនៅសល់តែដង្ហើមច្រិតតែបំណដែរគណៈពេលនេះដែរខ្លួនប្រារបស់គេហ្នឹងក៏នៅក្បែរគុជអមតៈនោះដូចគ្នាដោយសារតែស្រាវបាយជាអ្នកបណ្ដោះគុជនេះឡើងអញ្ចឹងហើយពេលរដាយរបស់គេហ្នឹងបានប៉ះជាមួយនឹងគុជនោះវាក៏បានប្រែខ្លាយទៅជាគុជពណ៌សថែមទាំងមានពន្លឺចែងចាំងរស្មីឡើងព្រឺចែងចាំងហើយអនុភាពនៃគុជអមតៈពណ៌សនេះក៏បានធ្វើឲ្យស្រាវបាយហ្នឹងណា ដ ਾਇ កំហុងដែលកញ្ជ្រងខ្មៅនោះបានធ្វើជាជីនស្លាមស្រាវបៃក៏បានមកសងសឹកជំនន់កញ្ជ្រងខ្មៅនោះការប្រយុទ្ធគ្នានេះស្រាវបៃបានយកឈ្នះ lang ស៊ីភុយហ្មងគេថែមតែបានដកដុយមួយរបស់កញ្ជ្រងខ្មៅនោះចោលទៀតផងបន្ទាប់មកស្រាវបៃក៏ប្រងនឹងផ្ដាច់ជីវិតរបស់កញ្ជ្រងខ្មៅនោះប៉ុន្តែពីសម្ដីរបស់ស៊ីជីណាក៏បានលើកលឿពេញខុសក្បាលរបស់គេតែស៊ីជីហ្នឹងបានផ្ដាំឲ្យស្រាវបៃហ្នឹងធ្វើជាកញ្ជ្រងដ៏ល្អដោយនេះហើយស្រាវបៃក៏បានដល់លេខកញ្ជ្រងខ្មៅនោះទៅបន្ទាប់ពីរឿងរ៉ាវនេះបានកាលាងហើយយើងក៏បានឃើញថាស៊ីជីហ្នឹងអាចមានជីវិតរស់នៅយ៉ាងធម្មតា ប៉ុន្តែគេហាក់ដូចជាមិនមានការចងចាំអ្វីសោះពីស្រាវបៃហើយស៊ីជីនោះក៏បានតាមឡាក់មករួមនៅជាមួយនៅលោកយាយរបស់គេវិញលុះនៅថ្ងៃមួយពេលដែលស៊ីជីនោះបានចូលមកខាងក្នុងព្រៃគេក៏បានប្រទះឃើញកញ្ជ្រោងមួយក្បាលដែលសភាពរបស់វាដូចជាយ៉ាប់យឺនដល់ឡៃដែលតាមការប៉ាត់កញ្ជ្រោងនេះគឺជាស្រាវបៃនឹងឯងស្រាវបៃហ្នឹងសុកចិត្តដោះដោគុជអមតៈពោសនោះជាមួយនឹងជីវិតរបស់ស៊ីជីណៃជាពួកមាសំឡាញ់របស់គេទោះបីជាគេហ្នឹងត្រូវខ្លាយទៅជាសัตว์កញ្ជ្រោងធម្មតាមួយក្បាលក៏ដោយចោះហើយស៊ីជី ដែរមកពីបែបនេះឯងទើបស៊ីជីហ្នឹងអាចមានជីវិតដូចធម្មតាបាននៅបច្ចុប្បន្ននេះស៊ីជីហ្នឹងហាក់ដូចជាមាននិស័យជាមួយនឹងកញ្ជ្រោងហ្នឹងមែនតើគេថែមតែបានដាក់ឈ្មោះកញ្ជ្រោងនោះថាសៀវប៉ៃទៀតផងរួយហើយគេក៏បាននាំកញ្ជ្រោងហ្នឹងមកចិញ្ចឹមនៅផ្ទះទៀតផងព្រោះបែបដូចជាចិញ្ចឹមសត្វឆ្កែធម្មតាអញ្ចឹងពួកគេតាំងពីនេះហ្នឹងក៏បានរស់នៅជាមួយគ្នាយ៉ាងរីករាយហើយរឿងមួយនេះក៏បានសន្និដ្ឋានធម្មតាទីបញ្ចប់តែត្រឹមហ្នឹងឯងចប់ដែរបរីបោអរគុណច្រើនអ្នកទាំងអ តទៅដល់ fan fan ដែលបាន support admin អ្នកទី1គាត់មានឈ្មោះថាហ៊ឺដាណេគាត់បានសរសេរថានេះហះលេខទី1ដែលបានផ្ញើទៅឲ្យ admin ចូលចិត្ត admin ស្រឡាញ់ណាពិសេសរឿងតេទិធីតាចាំស្នេហ៍ទួតស្រី idol ផងអរគុណច្រើនមែនតានចំពោះការ support ហើយចំពោះរឿងដែលបានសុំ admin ណា admin សុំតូចផងឲ្យមានបានធ្វើទេចំពោះ fan ម្នាក់ទៀតគាត់មានឈ្មោះថា Lai Li Huang គាត់បានសរសេរថាចង់ឲ្យ admin ស្រឡាញ់រឿង True Beauty រឿងមួយនេះហះក៏ admin បានស្រឡាញ់ដែរណាហើយ admin អរគុណចំពោះការ support ហើយចំពោះ fan ជាបន្តគាត់មានឈ្មោះថា Choi Yi ແຫຼວກອດບານສົມລືອງ BL ສົມລືອງໄດ້ອາດມີອໍມີບາງຕ້ອງເຝື້ອສານີ້ໃຫ້ແຟນຈេບັນຕໍມາຕິດແດມິນບານຕໍໂຕປິອອນພິນສາວພີຕິດໃຫ້ກອດຕະເຊຖ້າແຈນັກຍົ້ມອອດຍົ້ມມາອັດສື້ບານຊັບພອດແໝ່ນແຕ່ຍົ້ມມາເມືອຮືອງແຈອ້າຍຄຽນບາດມາພິ Ệ ກເຕຈານັກອັນຕາສມານຕາພະເຈບາດໄດ້ໃຫ້ອະກຸນຊາຍແມ່ນແຕ່ນອຸນໃຫ້ແຟນແນ່ຊັບພອດແດມິນຈេບັນຕໍກອດມີ ên ຊມົວຖ້າເຊນີສຽງກອດຕະເຊຖ້າຈອງແຊນອາຍແດ ຈົ່ງក្រោយກໍមានຊື່ថាວេងຖານີអរគុណຈ້າທຸກអស់គ្នាສໍາລັບການສະພອດແອັດມິນណារងចាំជួយជំរแนะວេងຖານີម្ដងទៀតនៅວິດີអូក្រោយខាន់សាមីដាអញ្ញង